អាញាធរវៀតណាមជាង10នាក់រៀបរៀងបរដ្ឋខ្មែរក្រោមនៅស្រុកថ្កូវខេត្តព្រះទ្រពាំងកម្ពុជាក្រោមដែលវៀតណាមហៅថាស្រុកតាគូខេត្តតាវិញមិនអោយប្ររពតិវិជាសិទ្ធិមនុស្សអន្តរជាតិខូពលើកទី75ឆ្នាំខ្មែរក្រោមចាត់ទុកតុងវើរបស់អាញាធរវៀតណាមថាជាកាប់បិទសិទ្ធិរបស់ពួកគាត់សមត្ថកិច្ចវៀតណាមស្លៀកឯកសន្តានស៊ីវិលជាង10នាក់ហាមខ្វាត់មិនអោយបរដ្ឋខ្មែរក្រោមប្ររពតិវិជាសិទ្ធិមនុស្សអន្តរជាតិនៅក្នុងករហានមួយដោយចាត់ ថាក្រមប្ររព្ធវិធាននេះគ្មានការអនុញ្ញាតពីរដ្ឋាភិបាលវៀតណាមថាជាតុងបើខុសច្បាប់អញ្ញាធវៀតណាមបានចូលទៅសាក់សួររោគច្បាប់អនុញ្ញាតក្នុងពិធីប្ររព្ធវិធាសិទ្ធិមនុស្សនេះដែលពលរដ្ឋខ្មែរក្រមអះអាងថាអញ្ញាធវៀតណាមមានបំណងបំភ័យខ្មែរក្រមឲ្យផ្អាកកម្មវិធីតែទោះយ៉ាងណាពលរដ្ឋខ្មែរក្រមនៅតែបន្តកម្មវិធីនេះរហូតដល់ចប់ព្រោះពួកគេយល់ថាបានធ្វើស្របតាមច្បាប់វៀតណាម ក្នុងខົບ75ឆ្នាំនៃថ្ងៃសិទ្ធិមនុស្សអន្តរជាតិនេះពលរដ្ឋខ្មែរក្រមបានប្រមូលគ្នាជាង100នាក់ដោយនិមន្តព្រះសង្ឃ10អង្គដើម្បីប្រកេនចង្ហាន់និងមានការបញ្ចេញមតិពីអ្នកចូលរួមពាក់ព័ន្ធនឹងសិទ្ធិរបស់ពលរដ្ឋខ្មែរក្រមឬសិទ្ធិជនជាតិដើមដែលមានចែងក្នុងច្បាប់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សដែលបានចែងផ្សាយជាសកល ពលរដ្ឋខ្មែរក្រមដែលបានចូលរួមទិវាសិទ្ធិមនុស្សអន្តរជាតិโลกថៃញឹកបាននិយាយថានៅថ្ងៃទី10ខែធ្នូโลกនិងខ្មែរក្រមផ្សេងទៀតដែលរងការរំលោភបំពានពីសម្ណាក់អញ្ញាធមវៀតណាមបានមកជួបជុំគ្នានៅទីនេះដើម្បីបង្ហាញតក់សោករបស់ខ្មែរក្រមដល់សកលលោកក្នុងទិវាសិទ្ធិមនុស្សអន្តរជាតិលោកស្នើដល់អង្គការសិទ្ធិមនុស្សពិភពលោកជួយឲ្យខ្មែរក្រមមានសិទ្ធិសេរីភាពពេញលេញកំឲ្យវៀតណាមរដ្ឋបတ်ផ្នែកជំនឿសាសនានិងការបញ្ចេញមតិលោកលើកឡើង ថាឲល the ើខិញទេឃើញរដ្ឋភាបទេក្រនតែខ្មែរយើងប្ររំធ្វើអីចឹងគេមានគណិតគេរៀបរៀងគេថាយើងធ្វើខុសឃើញទេអាណឹងហើយបង្រាញអន្តរជាតិនិងជំនិត្តខ្មែរយើងទូទាំងពិភពលោកតែម្ដងបង្រាញថាយួននឹងគឺដរាបណានៅតែរំលោភសិទ្ធិយើងដដាលឃើញទេយើងធ្វើអត់មានសិទ្ធិអីអត់មានសិទ្ធិខ្មែរយើង នេះជាការលើកឡើងរបស់លោកថាច់ញឹកចំណាយឯសហគមន៍វប្បធម៌ខ្មែរកម្ពុជាក្រោមនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីក៏បានប្រារព្ធខួប75ឆ្នាំទិវាសិទ្ធិមនុស្សអន្តរជាតិដែរដោយមានមនុស្សចូលរួមប្រមាណ30នាក់ដើម្បីផ្ញើសារទៅអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សឲ្យដាក់សម្ពឹតរដ្ឋាភិបាលវៀតណាមកុំឲ្យធ្វើទុកបុកម្នេញបរដ្ឋខ្មែរក្រោមនិងដើម្បីប្រម៉ូទវិការជួយជន់ភៀកខ្លួនខ្មែរក្រោមដែលកំពុងជាប់ពន្ធនាគារប្រទេសថៃប្រតិ ជាសមាគមវបធរខ្មែរកម្ពុជាក្រមលោកលឹមគឹមប៊ិនបានអះអាងថាលោកជាអ្នកចាត់ចែងកម្មវិធីទិវាសិទ្ធិមនុស្សនេះឡើងនៅផ្ទះរបស់លោកផ្ទាល់ដើម្បីជួបបញ្ចេញមតិរឿងដែនវៀតណាមធ្វើបបខ្មែរក្រមរហូតមានខ្មែរក្រមមួយចំនួនកំពុងភៀសខ្លួននៅប្រទេសថៃលោកបញ្ជាក់ថាខ្មែរក្រមនឹងមិនព្រមឲ្យវៀតណាមរំលោភសិទ្ធិទេខ្មែរក្រមនឹងតស៊ូលើឆាកអន្តរជាតិដើម្បីការពារសិទ្ធិរបស់ខ្លួន ចុងបង្ញឿងនេះដែរព្រះសង្ឃខ្មែរក្រៅមួយអង្គគង់នៅវត្តខ្មែរក្រៅមែលប៊នប្រទេសអូស្ត្រាលីព្រះពិខុររសេរីមានធរដីកាថាព្រះអង្គចូលរួមតិវិសិដ្ឋមនុស្សនៅថ្ងៃនេះគឺចង់ប្រាប់សកលលោកឲ្យដឹងពីទុក្ខលំបាករបស់ខ្មែរក្រៅហើយឈប់ឲ្យវៀតណាមបំពានលើសិទ្ធខ្មែរក្រៅព្រះអង្គបានថាខ្មែរក្រៅក៏តែបានតស៊ូសិទ្ធសម្្បិទ្ធិវេស្នាខ្លួនដາວខ្លួនឯងសហព័ន្ធខ្មែរកម្ពុជាក្រៅនៅសហរដ្ឋអាមេរិកក៏នឹងធ្វើតិវិសិដ្ឋមនុស្សអន្តរជាតិនៅ ថ្ងៃស្ៅនៅទីស្ដ្នាក់ការនៅឯទីក្រុង San Jose រដ្ឋ California ទីវិសិដ្ឋមនុស្សត្រូវបានប្រារព្ធជារៀងរាល់ឆ្នាំដែលជាថ្ងៃមហាសនนิบาតអង្គការសហប្រជាជាតិបានអនុម័តសេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សកាលពីថ្ងៃទី10ខែធ្នូឆ្នាំ1948សេចក្តីប្រកាសនេះជាឯកសារដ៏សំខាន់មួយដែលប្រកាសអំពីសិទ្ធិដែលមនុស្សអាចកាត់ផ្ដាច់បានពីមនុស្សគ្រប់រូបដោយមិនគិតពីពូជសាសន៍ពណ៌សម្បុរសាសនា ពេទ្យផ្សានយោបាយឬមតិផ្សេងទៀតនឹងថ្នាក់ត្រួតសម្បត្តិជាដើមទោះជាយ៉ាងណាពលរដ្ឋខ្មែរក្រមរួមទាំងសហគមន៍ជាតិនិងអន្តរជាតិវិតម្លៃថាស្ថានភាពសិទ្ធិសេរីភាពរបស់ពលរដ្ឋខ្មែរនៅដែនដីកម្ពុជាដែលស្ថិតក្រោមការត្រួតត្រារបស់វៀតណាមបានធ្លាក់ចុះដល់កម្រិតដុនដាបដោយសារតៃអញ្ញាធវៀតណាមតែងតែរៀបរៀងបំបិទសិទ្ធិនិងការធ្វើទុកបុកម្នេញផ្សេងផ្សេងលើពលរដ្ឋខ្មែរ